ជំងឺឈឺដង្កាត់ដែលគ្រប់គ្រប់គ្នាមានជំងឺឈឺដង្កាត់កុំទៅសុំការជាសះស្បើយនៅជំងឺដង្កាត់នឹងពីអ្នកដតីណានោះគឺថាកបបីសំសំពូចមិនឈឺនឹងខ្លួនឯងទេបើដល់យើងជាតិនេះគឺកបបីធ្វើនៅឱសថទានច្រើនកបបីកុំបៀតបៀនសត្វកុំបន្ទោសពុទ្ធអ្នកមានសិលជាដើមដើម្បីយ៉ាងនៅបុណ្យកុសលនោះកុំអោយកើតក្នុងអនាគតទៅបរិបោឲ្យយកបច្ចុប្បន្នអញ្ចឹងយើងកបបីរកវាដល់ខ្លួនឯងហើយម្យ៉ាងវិញទៀតបើតើយើងឈឺហើយក្នុងជាតិនេះគឺតែកបបីត្រូវលៃលោកយ៉ាងម៉េចប្រឹងប្រែងថែរក្សាអនាម័យឲ្យបានល្អការទទួលទានដោយតែយើងសប្តាហ៍ថ្ងៃនេះគឺតែការទទួលទានគ្រឿងស្រវឹងការទទួលទានគ្រឿងកំប៉ុងអីផ្សេងផ្សេងជាដើមគឺថាសប្តាហ៍តែជាប្រភពឲ្យមកនៅសក្តីមិនសប្បាយក្នុងការក្រៅបើតែគ្រឿងអស់នឹងវាមានគុណសម្បត្តិពិតតែហើយប៉ុន្តែវាយើងបរិភោគវាទៅអលិះប្រមាណបណ្ដឹងគឺថាវាធ្វើឲ្យយើងនឹងបាននៅសេចក្តីសោកយើងមើលគ្រឿងកំប៉ុងគ្រឿងដបទាំងអស់នឹងតើផ្ទុកសារជាតិអ្វីខ្លះតើចម្រាញ់ពីធម្មជាតិបានប្រមាណហើយនឹងមាននៅចារធាតុគីមីនឹងប្រមាណចាំបានតែក្មេងៗអាយុត្រឹមតែ10ឆ្នាំអីវាមានអ្នកខ្លះកើតទឹកនោមផ្អែកបាត់ទៅហើយហ្នឹងហើយពេលដែលកើតជំងឺឈឺតម្កាត់នឹងកើតឡើងមកយើងរត់រកពេទ្យពេទ្យមើលជារកគ្រូខ្មែរគ្រូខ្មែរជារត់រកគ្រូអង្គមឬក៏ជំនឿឯណាតែជឿថានឹងជួយយើងបានហ្នឹងប៉ុន្តែសួរតើបើបណ្ដោយអាការៈដែលយើងមិនឈឺហើយពេលដែលឈឺរត់រកគេជួយមួយណាស្រួលជាមួយណាគឺច្បាស់ណាស់ថាការដែលយើងមិនឈឺនេះវាស្រួលជាងតែយើងបណ្ដោយខ្លួនបណ្ដោយប្រាណឲ្យឈឺហើយរត់រកគេជួយហើយរកគេជួយវាមិនបានដូចចិត្តតែយើងនឹងជួយខ្លួនឯងឯណាឥឡូវដូចតែថ្ងៃហ្នឹងម៉ោងហ្នឹងឈឺឯតរគ្រូពេទ្យដែលជំនាញជាបាលគ្រូពេទ្យមិននៅទៅឆ្ងាយឯតបកាណាឬក៏អ្នកជំនាញច្រើនយើងមិននៅឈឺវេទនានឹងកម្រតែបានគាត់មកយ៉ាងណាមិញបើសិនជាយើងមិនឈឺវិញមិនឈឺវិញគឺថាស្រួលស្រួលនឹងគឺថាស្រួលយកតែមែនតែទៅបាត់ខ្វល់ខ្វាយទៅពិជ្រៀតសុខឆ្នាំទៅពិជ្រៀតដើម្បីរងកម្មការទទួលព្យាបាលអីគឺថាចឹងគឺថាគាត់បីសាងសាងដោយខ្លួនឯងគឺថាសាងនៅការមិនមានរោគការព្យាយាមកុំសម្លាប់សត្វកុំមានពៀនសត្វកុំបន្ទុកអ្នកដទៃហើយព្យាយាមបរិច្ចាគធ្វើទៀននៅឆ្នាំដង្កូវសេពសេជាដែរមានភេសជ្ជៈទៀនសម្រាប់ប្រសពឬក៏សម្រាប់អង្គសន្តិដីអ្នកត្រួតត្រងនឹងបញ្ញាសិលឬអសតសិលជាដែរនេះគឺជារឿងជាហេតុដែលយើងបានមកដល់ខ្លួនយើងមិនបាច់ទឹកមិនបាច់សោកទេតើ
អានេះគឺរឿងអញ្ចឹងរឿងដែលយើងកប់នៅធ្វើនោះយើងកុំទៅរងចាំសុខពីអ្នកដទៃមិនស្រួលទេតែនឹងចិត្តតែជីវិតយើងម្នាក់ម្នាក់សម្បូរតែការសុខប៉ុន្តែសុខហើយមិនប្រឹងគឺថាមិនបានសឹងហើយតែមិនបានទេរឿងក៏បានហើយក៏មិនថិតថេរយូរបែកដូចជាយើងខំប្រឹងខ្លួនឯងដែរយើងគិតមើលតើសុំគេមកលៀនបើសិនតែយើងយកមកលៀននឹងទៅប្រឹកប្រែងរោគបកកបកចិញ្ចឹមជីវិតផ្សេងផ្សេងបង្កើតជីវកម្មចិញ្ចឹមមើលថែការខុសត្រូវឲ្យខ្លួនឯងវិញទៅធៀបចម្រុងចម្រើនការមានហើយក្រោយទៅបាច់ទៅសុំគេប៉ុន្តែមកទៅសុំគេហើយយើងអានសុំគេហើយយើងខ្ជាខ្ជាយទៅមិនប្រឹងប្រែងខ្លួនឯងទៅគេណាឈ្នះឲ្យយើងទៅទៀត